បាទនេះគឺជាសកម្មភាពណាបងប្អូនក្រុមកីឡាបាល់ទាត់ខាងបឋមសិក្សាកម្រិតបឋមគឺគេយកឆ្នាំ2008ចូលរួមប្រកួតនៅថ្ងៃទី18ខែ2 2020បាទកម្រិតបឋមគឺគេយកក្រោមអាយុ12ឆ្នាំបាទបើន័យថាគេយក2008ដល់2008មានន័យថាយកគឺយកឆ្នាំ2019ដល់ឆ្នាំ2008ទៅគឺស្មើនឹងអាយុ11ឆ្នាំតែបើគិតត្រឹមថ្ងៃប្រកួតនេះគឺបងប្អូនគឺអាចអាយុ12ឆ្នាំគឺ2020ដល់2008ទៅគ្រប់អាយុ12ឆ្នាំបាទនេះការប្រកួតបាល់ទាត់កម្រិតបឋមក្រោមអាយុ10ឆ្នាំបាទគាត់មិនមែនចូលទៅខ្លួនឯងចេញមិនបាទនេះនឹងចាប់បានប្រកួតឡើយហើយបាទនឹងថ្ងៃនេះគឺបឋមសិក្សាមុខនេះប្រកួតនឹងអរញ្ញរៀងសីប៉ិនគ្នាសោះបាទទៅមើលពោះដនដនអើយទៅមើលពោះលង្ការនោះមិនយាកសុតត្រួតមានបឋមអាយុបាទនេះក្នុងគឺក្នុងទីលានថ្ងៃនេះគឺទីលានបាល់ទាត់2កន្លែងនៅក្នុង start នោះមាន2កន្លែងសម្រាប់ត្រៀមប្រកួតកម្រិតបឋមបាទគឺនៅក្នុងទីលានធំនោះមួយហើយនៅនេះទីលានតូចមួយបាទដើម្បីជំរុញរោគជើងឯកឆ្នាំ2020កម្រិតបឋមផ្នែកកីឡាបាល់ទាត់ក៏ដូចជាកីឡាមួយចំនួនទៀតនៅក្នុងការប្រកួតឆ្នាំសិក្សា2019 2020មានដូចជាអតពលកម្មដូចជាបាល់ទះបាល់ទាត់បាល់បោះវាសាកម្រិតបឋមដែលចូលរួមប្រកួតហើយសូមបំពោដល់លោកគ្រូអ្នកគ្រូតាមបណ្ដាសាលានាយកនាយិកាបាទបំផុសចលនាកីឡាតាមសាលារៀនពួកខ្មែរយើងនឹងត្រៀមធ្វើជាម្ចាស់ផ្ទះណាកីឡាអាស៊ីហ្គេមឆ្នាំក្រោយទៀតអញ្ចឹងនេះគឺជាថ្នាលបណ្ដុះបើចូលរួមក្នុងការស្លាយហាវិស័យកីឡាក្នុងអនាគត